Radio Free Asia. នេះគឺជាការប៉ះទង្គិចគ្នារវាងប្រជាពលរដ្ឋប្រហែល200នាក់និងកងកម្លាំងប្រដាប់អាវុធប្រហែល300នាក់ទាក់ទិននឹងទំនាស់ដីធ្លីមួយកន្លែងនៅឃុំភ្នំតូចស្រុកឧដុង្គខេត្តកំពង់ស្ពឺកាលពីថ្ងៃទី9ខែមិថុនាឆ្នាំ2011ការប៉ះទង្គិចគ្នាបានកើតឡើងនៅម៉ោង1រសៀលខណៈដែលក្រុមប្រជាពលរដ្ឋព្យាយាមការពារដីស្រែប្រឆាំងនឹងការចុះអនុវត្តសាលដីការបស់តុលាការកំពូលដើម្បីប្រគល់ដីទៅឲ្យភាគីឈ្នះក្តីគឺក្រុមហ៊ុនមេងកេតកងកម្លាំងប្រដាប់អាវុធមានទាំងខែលនិងដំបងឆក់ផងនោះបានសម្រុកជួលទៅរកភៀកគីប្រជាពលរដ្ឋនិងបានបាញ់គំរាមប្រជាពលរដ្ឋជាច្រើនគ្រាប់ក្រុមប្រជាពលរដ្ឋដែលអះអាងថាជាអ្នកការពារដីរបស់ខ្លួនក្រោមពាក្យស្លោកស៊ូស្លាប់ដើម្បីការពារដីស្រែនោះក៏បានទប់ទល់នឹងកងកម្លាំងប្រដាប់អាវុធដោយពួកគាត់ប្រើដំបងកាំបិតពូថៅដាវចំពាមកៅស៊ូនិងឧបករណ៍មួយចំនួនទៀតការប៉ះទង្គិចគ្នាដែលមានរយៈពេលប្រហែល5នាទីបានបង្កឲ្យមានរបួសដល់ភាគីទាំងសងខាងក្នុងនោះមានប្រជាពលរដ្ឋចំនួន7នាក់កងកម្លាំងនគរបាល2នាក់និងកងរាជអាវុធហត្ថម្នាក់កងកម្លាំងនគរបាលម្នាក់ដែលរងរបួសធ្ងន់លើក្បាលត្រូវបានក្រុមប្រជាពលរដ្ឋគ្រាទៅទទួលការព្យាបាលពីសំណាក់ក្រុមគ្រូពេទ្យនៃសមាគមសិទ្ធិមនុស្សលីកាដូនិងត្រូវបានបញ្ជូនបន្តទៅមន្ទីរពេទ្យខេត្តកំពង់ស្ពឺម្នាក់ក្នុងចំណោមប្រជាពលរដ្ឋដែលរងរបួសទាំង7នាក់អះអាងថារបួសបញ្ឆិតលើថ្ងាសរបស់គាត់គឺដោយសារគ្រាប់កំភ្លើងរបស់កងកម្លាំងប្រដាប់អាវុធមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់នៃសមាគមសិទ្ធិមនុស្សលីកាដូលោកអំសំអាតដែលបានឃ្លាំមើលព្រឹត្តិការណ៍តាំងពីដើមរហូតដល់ចប់ថ្លែងថាការប៉ះទង្គិចជាផលវិបាកនៃការពិចារណាមិនបានដិតដល់ហើយនឹងការប្រើប្រាស់កងកម្លាំងប្រដាប់អាវុធក្នុងការអនុវត្តសាលដីការជាធម្មតាប្រជាពលរដ្ឋកាលណាតដីស្រែដីចម្ការរបស់គាត់ហើយកាលណាគេរឹបអូសយកគាត់បាត់បង់ដីស្រែដីចម្ការដូចជាបាត់បង់ជីវិតអញ្ចឹងគាត់ត្រូវតែការពារនៅដីស្រែដីចម្ការរបស់គាត់ហើយអញ្ចឹងកាលណាតយើងនៅតែជជែកឬក៏ខំអនុវត្តយ៉ាងម៉េចឲ្យតបានវានឹងកើតជាអំពើហិង្សាអនុប្រធានគណៈកម្មវិធីស៊ើបអង្កេតនៃសមាគមសិទ្ធិមនុស្សអាត់ហុកលោកយីសុកសានដែលបានតាមដានការប៉ះទង្គិចដល់កន្លែងកើតហេតុដែរបានទទូចស្នើសុំដល់រាជរដ្ឋាភិបាលថាបើសិនជាមានការចុះអនុវត្តសាលដីការលើក្រោយៗទៀតគួរតែស្វែងរកដំណោះស្រាយដោយសន្តិវិធីពីព្រោះប្រជាពលរដ្ឋក៏ជាអ្នករងគ្រោះដោយអយុត្តិធម៌ដែរការអនុវត្តសាលដីការដោយប្រើកម្លាំងប្រដាប់អាវុធហើយដោះស្រាយដោយប្រើអំពើហិង្សារបៀបនេះគឺមិនមែនជាដំណោះស្រាយល្អសម្រាប់សង្គមកម្ពុជាយើងទេបាទករណីវិវាទដីធ្លីនៅឃុំភ្នំតូចស្រុកឧដុង្គខេត្តកំពង់ស្ពឺត្រូវបានអនុវត្តសាលដីការម្ដងហើយកាលពីថ្ងៃទី18ខែមីនាឆ្នាំ2010តែមិនបានសម្រេចព្រោះមានការប៉ះទង្គិចគ្នាមានការផ្ទុះអាវុធនិងការបង្ករបួសស្នាមដល់ភាគីទាំងសងខាងដែរខ្ញុំបានអួនឈិនវឺតយូអាស៊ីសេរីរាយការណ៍ពីស្រុកឧដុង្គខេត្តកំពង់ស្ពឺ